បងអើយរកស៊ីចង់ឲ្យស្ងាត់ស្ងាត់ទេអត់ចង់ចុះបញ្ជីញ៉ៃញ៉ៃនាំតែអស់លុយបងពុនច្រើនទេ បងកុំគិតអញ្ចឹងបើសិនបើបងមិនចុះបញ្ជីទេណានោះមានន័យថាបងកំពុងតែដាក់អាជីវកម្មបងនៅក្នុងហានិភ័យទៅវិញទេការដែលបងរកស៊ីបែបនេះណាអាចនឹងប្រឈមនឹងការផាកពិន័យផ្សេងផ្សេងៗអំពីរដ្ឋបាលសាធារណពន្ធហើយពេលខ្លះណាអាចនឹងឈានទៅដល់ជំរុញឲ្យបងបាត់ទ្វារអាជីវកម្មរបស់បងថែមទៀតផងលើសពីនេះណាអាជីវកម្មរបស់បងក៏មិនមានការគាំពារតាមរយៈផ្លូវច្បាប់ហើយបុគ្គលិករបស់បងវិញណាក៏បាត់បង់ឱកាសទទួលបានអត្ថប្រយោជន៍បសសដែលជាកាតព្វកិច្ចស្របច្បាប់នៅក្នុងប្រទេសកម្ពុជា អូចុះបើខ្ញុំចុះបញ្ជីវិញតើវាអាចជួយអ្វីខ្លះដល់ខ្ញុំដែរ អូវាចំណេញច្រើនណាស់បងវាជួយបង្កើនអត្តសញ្ញាណនិងទាក់ទាញអតិថិជនហើយនៅពេលដែលបងចង់ពង្រីកទំហំអាជីវកម្មរបស់បងណាវាក៏ជួយសម្រួលក្នុងការទទួលបានប្រាក់កម្ចីពីធនាគារហើយវាក៏អាចទាក់ទាញវិនិយោគិនធំៗក្នុងការចូលរួមវិនិយោគទៅលើអាជីវកម្មរបស់បងថែមទៀតផង ស្ដាប់បងបញ្យល់អញ្ចឹងទៅទើបខ្ញុំយល់ថាវាសំខាន់មែនបើខ្ញុំចុះបញ្ជីឥឡូវហ្នឹងតើខ្ញុំត្រូវធ្វើម៉េចទៅ ងាយៗទេបងនៅ LBC ផ្ដល់ជូននូវការប្រឹក្សាយោបល់ដោយឥតគិតថ្លៃសម្រាប់ព័ត៌មានលម្អិតបងអាចទំនាក់ទំនងបានតាមរយៈ description នៃវីដេអូនេះ Follow for next.